បាទយើងជួបគ្នាម្ដងទៀតសម្រាប់វីដេអូមុនខ្ញុំបានសន្យាបងប្អូនថាខ្ញុំនឹងបង្ហាញបងប្អូននៅរបៀបដែលយើងគ្រប់គ្រងទៅលើរវ web ហើយនិង delay ឲ្យបានល្អថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរបៀបងាយស្រួលមួយក្នុងការគ្រប់គ្រងរវ web និង delay ដើម្បីឲ្យត្រូវទៅតាមប័ណ្ណចម្រៀងព្រោះយើងដឹងហើយថាប័ណ្ណចម្រៀងយើងពេលយើងប្រគំគឺមានប័ណ្ណចម្រៀងជាលក្ខណៈយឺតហើយនិងប័ណ្ណចម្រៀងដែលមានលក្ខណៈលឿន ដូច្នេះការប្រារព្ធរៀបចំនិងឌីឡេគួរតែទៅតាមបទចម្រៀងដែរជាងអត់ត្រូវបម្លែងបម្លាយបានទេនៅចំណុចដោះតូចមួយនេះមានបងប្អូនជាច្រើនគាត់តែងតែគិតថាចំណុចនេះមិនសំខាន់ទេបាទបងប្អូនខ្លះក៏គាត់រៀបចំភ្លេងហើយគេបង្គំរដ្ឋមន្ត្រីបាទអញ្ចឹងទាំងបាត់លឿនឬក៏បាត់យឺតគឺរៀបចំនិងឌីឡេគាត់គឺដូចគ្នាទាំងអស់នេះជាហេតុផលមួយដែលធ្វើឲ្យសំឡេង របស់យើងអត់បានល្អទេអញ្ចឹងទេបងប្អូនគួរតែគិតឡើងវិញនៅចំណុចមួយនេះយើងមិនគួរធ្វើប្រហែសទេយើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យរវ web នឹង delay យើងឲ្យវាស៊ីគ្នាជាមួយនឹងប័ណ្ណចម្រៀងហើយក៏មានបងប្អូនជាច្រើនដែរគាត់ក៏មានប័ណ្ណប្រសាទច្រើនទៅលើការប្រើប្រាស់ទៅលើរវ web នឹង delay បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរបៀបងាយស្រួលមួយដែលយើងប្រើរវ web delay ដែលយើងភ្ជាប់ជាមួយនឹង VCA ឬក៏ DCA បងប្អូនខ្លះក៏គាត់ ធ្លាប់បានស្គាល់ហើយអំពីពាក្យថាសាប់ក្រុបជាងបង្កើតរវ web delay យើងភ្ជាប់ជាមួយសាប់ក្រុបក៏បានដែរប៉ុន្តែមានលក្ខណៈមួយដែលវាសំញាំបន្តិចគឺថាយើងភ្ជាប់ជាមួយនឹងសាប់ក្រុបតតែយើងអនុញ្ញាតឲ្យសាប់ក្រុបរបស់យើងឆ្លងកាត់ master ទើបសម្លេងរវ web នឹង delay ដែលយើងសែនទៅបានវាដំណើរការបានអញ្ចឹងហើយបានជានៅក្នុងបច្ច័យប្រជាថ្មីថ្មីនេះ នៅលើ mixer digital គេបានបង្កើត VCA ឬក៏យើងហៅមួយទៀតយើងហៅថា DCA បាទ VCA និង DCA បងប្អូនអត់ត្រូវការសំញាំអត់ត្រូវការពិបាកក្នុងការ set up ទេពីព្រោះយើងគ្រាន់តែយើងចងវាទៅគឺយើងប្រើបានតែម្ដងអត់ត្រូវការ EQ ទេបញ្ជាក់មកវិញ VCA ឬក៏ DCA យើង EQ អត់បានទេ បងប្អូនអាចទាញហាយមីតឡូឬកដាក់ខំプレសស្អយវាអីអត់បានទេបាទគំតែសម្រាប់សັບក្រុមគឺយាយអាចដាក់បានអញ្ចឹងនេះគឺជាចំណុចមួយដែលបងប្អូនត្រូវដឹងអំពីលក្ខណៈនៃការខុសគ្នាបាទបងប្អូនខ្លះពេលគាត់ធ្វើតាមប្រើនៅលើអឺចម្រៀងឬក៏បទចម្រៀងដែលគាត់ច្រៀងគាត់តែងតែចង់ទម្លាក់រវើបឬឌីឡេគាត់តែងតែចូលទៅលើ Master របស់ ລະប្រព័ន្ធនឹង delay នោះក្រោយមកបត់ចម្រៀងផ្សេងទៀតគាត់ຈະតាមចូលទៅតម្លើងនៅលើរប្រព័ន្ធនឹង delay នឹងម្ដងទៀតអញ្ចឹងធ្វើឲ្យការងារយើងវាច្រើនធ្វើឲ្យការងារយើងវាសាមញ៉ាំដើម្បីងាយស្រួលយើងត្រូវបង្កើត VCA មួយដើម្បីយើងគ្រប់គ្រងទៅលើរប្រព័ន្ធហើយនឹង delay របស់របស់យើងបាទអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចបាទប្រទីហរថាបត់ចម្រៀងនោះបើសិនជាបត់ចម្រៀងវាយឺតដូចជាបត់ Slou អានោះយើងហៅថាបត់យឺតបាទអញ្ចឹងបងប្អូនអាចឲ្យរប្រព័ន្ធ delay វាខ្ពស់បន្តិច ឬក៏យើងនិយាយថាច្រើនបន្តិចប៉ុន្តែតែមានប័តចម្រៀងណាដែលជាប័តចម្រៀងលក្ខណៈលឿនដូចជាប័តឆាឆាប័តជេឬក៏ប័តញាក់អីចឹងបងប្អូនមិនអាចឲ្យរវ web delay ខ្ពស់បានទេកាន់តែយើងឲ្យរវ web delay ខ្ពស់វាធ្វើឲ្យប័តចម្រៀងយើងវាអត់ចូលគ្នាទេវាធ្វើឲ្យជ្រៀងផ្សេងហើយនឹងរវ web delay យើងទៅផ្សេងហើយនេះជាចំណុចមួយដែលបងប្អូនត្រូវពិចារណា បាទអញ្ចឹងថ្មីដើម្បីយើងអាចធ្វើការគ្រប់គ្រងលឺវិលក្ខណៈវិងាយស្រួលបានបាទអញ្ចឹងឥឡូវយើងចាប់ដៃមើលទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាខ្ញុំកំពុងតែមានម៉ៃនេះខ្ញុំនិយាយអត់មានរប្រព័ន្ធ delay អីទេបាទតើយើងគួរធ្វើយ៉ាងម៉េចទៅលើការបង្កើត VSA ជាមួយនឹងរប្រព័ន្ធហើយនឹង delay បាទអញ្ចឹងដើម្បីយើងអាចបង្កើតរប្រព័ន្ធនឹង delay បានយើងភ្ជាប់វាជាមួយនឹង VSA អឺចុងឆាណែលខ្ញុំនេះទី20អញ្ចឹងបងប្អូនអាចបើឆាណែលណាក៏បានដែរកាន់ខ្ញុំនិយាយពីឆាណែលរបស់ខ្ញុំដែលខ្ញុំប្រើនឹងទី20ឆាណែលខ្ញុំនិយាយមៃក្រូហ្វូននេះអញ្ចឹងខ្ញុំចូលមកពាក្យថា edit អញ្ចឹងក្នុង edit នេះយើងមានអឺកន្លែងយើង send រៀបឬក៏ delay បាទបងប្អូនចង់នឹងច្បាស់បងប្អូនអាចចូលទៅក្នុងឆាណែល YouTube VS Sound ខ្ញុំបានពន្យល់ច្បាស់ច្បាស់អំពីរៀបនឹង delay នៅក្នុងវីដេអូមុនមុនបាទនៅក្នុងអឺ Soundcraft Ui24r នេះ អញ្ចឹងឥឡូវនេះខ្ញុំនឹងបង្ហាញជូនបងប្អូនថាតើយើងគួរភ្ជាប់ VA យ៉ាងម៉េចយើងធ្វើយ៉ាងម៉េចបានអញ្ចឹងឧទាហរណ៍ថាខ្ញុំចាប់ដើមឲ្យរវេបនឹងឌីឡេតៃលើផ្នែកខ្ញុំកំពុងនិយាយអញ្ចឹងខ្ញុំក៏ត្រូវវិញមក testing hey want to check បាទនេះគឺជារវេបហើយខ្ញុំដាក់វាមក delay test បាទអញ្ចឹង delay យើងក៏វាឮដែរ បាទអញ្ចឹងខ្ញុំនឹងសែនឲ្យវាទៅរវេបទៅលើម៉ៃរបស់ខ្ញុំបាទអញ្ចឹងដាក់រវេបហើយខ្ញុំឲ្យ D delay check test 1 2បាទអញ្ចឹងឧទាហរណ៍ខ្ញុំឲ្យរវេបនិង delay អញ្ចឹងមានន័យថាក្នុងម៉ៃខ្ញុំនិយាយនេះក្នុងម៉ៃខ្ញុំនិយាយនេះគឺខ្ញុំមាននៅក្នុងម៉ៃខ្ញុំនិយាយនេះគឺខ្ញុំមានរវេបហើយនិង D delay បាទខ្ញុំដាក់ទៅជាមួយគ្នាអញ្ចឹងដើម្បីធ្វើដើម្បីងាយធ្វើការងារស្រួលបងប្អូនត្រូវបង្កើត ដែលលើ VCA ដើម្បីយើងគ្រប់គ្រងបត់ចម្រៀងមួយកាលណាបងប្អូនអត់ដឹងទេពេលដែលបងប្អូនចាប់ដើមធ្វើបត់ចម្រៀងបាទឥឡូវនេះខ្ញុំខ្ញុំម ூட் វាសិនដើម្បីគេអោយបងប្អូនពិបាកស្ដាប់ដែរពេលដែលបងប្អូនចាប់ដើមធ្វើការនៅបត់ចម្រៀងបងប្អូនបានបង្កើត VCA ច្បាស់ណាស់បងប្អូននឹងទាញមកកន្លែងនេះអានេះគឺជា Master របស់ប្រព័ន្ធហើយនឹង Delay របស់យើងបានអញ្ចឹងបងប្អូននឹងទម្លាក់វាថាអូបត់នេះវាបត់ លឿនខ្ញុំត្រូវតម្លាក់វាឌីឡេអញ្ចឹងទៅពេលបតមកបតយឺតបតក្បាច់ឬបត ஸ் លូបតអីដែលមានលក្ខណៈយឺតបងប្អូននឹងតម្លើងមកវិញអញ្ចឹងវាពិបាកបន្តិចនេះជាចំណុចមួយដែលខ្ញុំឆ្លងកាត់ខ្ញុំឃើញបងប្អូនគាត់ប្រើអញ្ចឹងបានឲ្យបងប្អូនខ្លះទីគាត់ទិញ mixer digital ដែរប៉ុន្តែគាត់ប្រើគឺគាត់អាចបានធ្វើបែបនេះទេគឺគាត់ប្រើតាមអវ័យគេប្រាប់គាត់ជើងគាត់អោសច្រឡោតគាត់អោសឡើងអោសឡើងបតខ្លះជាមួយបតខ្លះវិញគាត់ អត់ចង់រវីរវល់ក៏ដាក់ចោលប៉ុណ្ណឹងតែម្ដងមានន័យថាបតនឹងជាបតលឿនក៏ដាក់ប៉ុណ្ណឹងបតនឹងជាបតយឺតក៏ដាក់ប៉ុណ្ណឹងបាទអញ្ចឹងគឺប៉ុណ្ណឹងរហូតអញ្ចឹងអានេះគឺជារឿងមួយដែលយើងត្រូវពិចារណាដែរបើមិនតែយើងធ្វើអញ្ចឹងដែរវាធ្វើឲ្យបតយើងហ្នឹងគឺវាអត់ច្បាស់ទេបាទគឺវាចាប់ដើមវល់តែម្ដងបាទអញ្ចឹងអឺហើយបងប្អូនគ្រាសទៀតគាត់ទិញ mixer digital ដែរក៏ឃើញគេថាអូ mixer digital ល្អ mixer digital នេះ សំឡេងល្អគាត់ទាញយកទៅជុំកាលគាត់ប្រើក៏អត់បានឆ្លងកាត់ EQ ក៏មានដែរគាត់ប្រើក៏អត់បានឆ្លងកាត់ទៅលើ GEQ របស់ Master ក៏អត់មានដែរបាទហើយនេះគឺជាចំណុចមួយដែល V S Sound ព្យាយាមធ្វើវីដេអូខ្លីៗចែកជូនបងប្អូនដើម្បីបងប្អូនបានទទួលនៅចំណេះដឹងប៉ិតមួយបាទដើម្បីអាចចែកចាយដល់អ្នកចំនួនកោយបាទអញ្ចឹងខ្ញុំត្រឡប់មកវិញដើម្បីឲ្យបងប្អូនងាយស្រួលយើងយើងអស់វិញមក បាទយើងនឹងមាន VCA នៅកន្លែងនេះអញ្ចឹងតែបើយយើងធ្វើម៉េចឲ្យមាន VCA នៅសម្រាប់ effect របស់យើងគឺបងប្អូនចូលមកក្នុងអីគេចូលមកនៅក្នុង VCA អញ្ចឹងខ្ញុំដាក់ VCA ទី1បានឥឡូវ VCA ទី1ខ្ញុំជាប់អីគេជាប់តារ៉ាំទី2ជាប់ kick ទី3ខ្ញុំដាក់ជាមួយនឹងกีតាទី4 vocal វិញដាក់ទី5បាទអញ្ចឹងទី5ខ្ញុំនៅតេអញ្ចឹងខ្ញុំយកទី5ខ្ញុំនេះគឺជាអឺ ឬ web ហើយនឹង delay អញ្ចឹងរៀប web delay ខ្ញុំទី1មែនយើងត្រូវចំណាំខ្លួនឯងអញ្ចឹងខ្ញុំប្រើវាទី1ហើយនឹងទី4បានអញ្ចឹងកន្លែងនេះខ្ញុំវាយខ្ញុំវាយឈ្មោះអញ្ចឹងខ្ញុំដាក់ថា effect បានអញ្ចឹងខ្ញុំបាន effect បងប្អូនត្រូវចាំថាក្នុងការបង្កើត VSA ងាយណាស់អត់បបាក់ទេយើងគ្រាន់សារលេចយកជាការធម្មតាគឺនៅក្នុង mixer digital ពពុះ Behringer Midas ឬក៏ពពុះ Allen Heim អី បងប្អូនគ្រាន់តែចុចឬពាកថា visa ហើយយើងឆ្លាច់យក visa ទី1ឬទី2អញ្ចឹងទៅយើងឆ្លាច់ទៅហើយយើងឆ្លាច់យក channel ណាដែលចង់ឲ្យចូលគឺការឆ្លាច់មិនតែនៅក្នុង sound crash យក i24 នេះតើយើងត្រូវធ្វើអញ្ចឹងបាទអញ្ចឹងបងប្អូនគ្រាន់តែឆ្លាច់ចូលមកវាយឈ្មោះមកបានជាការឆ្លាច់អញ្ចឹងត្រឡប់មករបស់យើងវិញបាទអញ្ចឹងនៅពេលខ្ញុំចាប់ដើមនេះไมค์ខ្ញុំអញ្ចឹងខ្ញុំចាប់ដើមបើក effect ផងនឹង delay ខ្ញុំ test 1 2បាទអញ្ចឹងខ្ញុំចង់ឲ្យវាថយ ខ្ញ nah. ុ here, ំចង nice ់ឲ្យសម្លេងហ្នឹងវាថយស្រាប់តែបតហ្នឹងគឺគេលេងបតញាក់ឬក៏បតលឿនខ្ញុំចង់ឲ្យវាថយសម្លេងតិចខ្ញុំតែធ្វើម៉េចខ្ញុំក្រាន់តែនេះ testing ខ្ញុំមើល effect ខ្ញុំនេះខ្ញុំទម្លាក់មកឲ្យតិចទៅ test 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 លើកអាចមានបានអញ្ចឹងបងប្អូនចង់អូបតហ្នឹងស្ទើរខ្ញុំចង់ដម្លើងដម្លើងមកបាទបងប្អូនអាចបង្កើតបងប្អូនអាចបង្កើត VAP អាចបង្កើតនៅរវិបមួយហើយនឹង delay មួយបានបើសិនជាបងប្អូនបង្កាត់ពីរក៏បានដែរ ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអោយយោបល់សម្រាប់បងប្អូនមកខ្ញុំអោយយើងយើងលេងជាលក្ខណៈអាហ្វេធម្មតាឬក៏កម្មធីលមលមទេបងប្អូនមិនាច់ទេមិនាច់អประกาศដល់2ទេផ្កាយទី1គឺលមលមហើយបាទគាត់តាមលក្ខតាមលាវឬតាមទៅតាមធិតពុតគឺបត់សម្រាប់បត់លឿនយើងអាចអត់ប្រើ delay setopt តែម្ដងក៏បានដែរប៉ុន្តែដើម្បីងាយស្រួលបងប្អូនអាចប្រើខ្លះទៅឬក៏បងប្អូនខ្លកថៃខ្ញុំលើខ្ញុំយល់ហើយខ្ញុំចង់ប្រើបកាសវា2ម៉ោងក៏បានដែរអានឹងតាមចិត្តបងប្អូនវិញបាទ វិស័យការបងកើត VTA គឺមានតែប៉ុណ្ណឹងបានចឹងបងប្អូនមកវិញបើមិនជិះបងប្អូនប្រើអឺ effect ភ្ជាប់ជាមួយនឹង VTA គឺជារឿងដែលល្អបំផុតយើងมันអាចជិះបានបងប្អូនតែតែបងកើតបាទសូមកុំប្រើតាមរបៀបយើងកាលណាយើងប្រើតាមរបៀបយើងទេវាធ្វើឲ្យការងាររបស់យើងអត់ស្អាតបានល្អទេអញ្ចឹងបងប្អូនគួរតែចាប់ដើម ប្រើជាមួយ VCA យើងកំណត់ឲ្យវាទៅយើងចងឲ្យវាទៅអញ្ចឹងបតណាដែលយឺតបងប្អូនឯរុញវាឲ្យវាឡើងខ្ពស់បន្តិចទៅថាបតណាដែលលឿនទេមកទម្លាក់រៀបយើងចុះក្រោមបន្តិចមកវាធ្វើឲ្យបតជំនាញយើងជរៀងទៅវាមានលក្ខណៈស៊ីគ្នាជាមួយនឹងសាច់플레이និងចម្រៀងបាទអញ្ចឹងអរគុណបងប្អូនច្រើនសម្រាប់វីដេអូដល់ក្រោយនេះហើយសង្ឃឹមថាបងប្អូននឹងអាចយកទៅប្រយោជន៍សម្រាប់បងប្អូនហើយខ្ញុំក្នុងបង្ហាញបងប្អូននៅវីដេអូ ថ្មីថ្មីទៀតដែលមានចំណុចខ្លីខ្លីដែលយើងមើលរំលងប៉ុន្តែវាមានប្រយោជន៍សម្រាប់យើងបាទអរគុណច្រើនសម្រាប់ការតាមដានបាទសូមព្រះប្រទានពរ